ឡូវនេះបងប្អូននេះមើលមុខអ្នកប្រឡាក់គ្រឿងណាហើយនេះជំនួយការប្រឡាក់គ្រឿងជំនួយការអ្នកប្រឡាក់គ្រឿង អូកចាប់ ហើយរីឯចំណែកខ្ញុំបានតែក្លែមទេហើយនេះគ្រឿងបានប្រឡាក់ហើយអស់ហើយបន្លែហ្នឹងនេះនៅតែចាប់ផ្ដើមដាក់ហើយមកអែមហ្នឹងហើយមើលមើលចង្ក្រានចាប់ផ្ដើមឆេះហើយល្មមអាំងហើយ អឥឡូវគាត់ចាប់ផ្ដើមហើយគាត់ចាប់ផ្ដើមអាំងបណ្ដើបណ្ដើនេះលើកសាច់បាទយកមួយដុំដាក់យកពីរដុំដាក់យកបីដុំដាក់ចូលចង្ក្រានបាទពេលនេះដាក់ចូលចង្ក្រានបាន3ដុំហើយឥឡូវត្រៀមមួយដុំទៀតជាដុំទី4បាទ ដូចដុំទី4ហ្នឹងល្មមណាហ្នឹងបាទឥឡូវបានក្លែមឡូវហើយដាក់សាច់ហើយដោយសារកញ្ចាប់មកអត់តន់ដល់ចាប់នឹងដៃឥឡូវលាងដៃសិនចាប់សាច់ហើយលាងដៃបានប្រែមកមើលដូចតំណងដល់ហើយគិតមិនទេនេះអានងតំណងអាសាច់អាំងនឹងហើយវាមកតំណងនឹងបន្លែនេះទៀតណែមើលមើលបន្លែខាងសង្ហាអូចាប់ផ្ដើមចាត់ក្រូចទៀតហើយណាចាប់ផ្ដើមហាន់ក្រូចហើយពុះក្រូចហើយដឹងគេហៅថាចិត្តឬក៏ហៅថាហាន់ឬក៏ហៅថាពុះហ៎តែទៅឆ្វាច់ឆ្វាច់ហើយឥឡូវចាប់ផ្ដើមធ្វើតេស្តហើយចាប់ផ្ដើមហាន់ធ្វើតេស្តមើលហើយធ្វើតេស្តហើយ អេម៉ង មកអែមចាប់ផ្ដើមហាន់គល់ស្លឹកគ្រៃលាយនឹងទឹកប្រហុកហើយមុននឹងដាក់គល់ស្លឹកគ្រៃធ្វើទឹកប្រហុកនេះខ្ញុំបានធ្វើតេស្តមួយដុំរួចហើយត្រូវមាត់របស់គេឥឡូវចាប់ផ្ដើមរៀបចំទឹកប្រហុកហើយចាក់ទឹកប្រហុកចូលហើយណែទឹកប្រហុករួចយើងដាក់គល់ស្លឹកគ្រៃចូលអូអាហ្នឹងគេធ្វើអញ្ចឹងដែរណែខ្ញុំអត់ដែលធ្វើរួចហើយគេនឹងច្បាច់ក្រូចឆ្មាដាក់ទៀតអូនេះពិតជាជំនាញរបស់គាត់មែន រកអត់ស្របដែរ នៅបញ្ហាបានលើកមួយដុំទៀតមកហើយដាក់ទៀតហើយហ្នឹងអូ អេម មកអែមនេះមកអែម សា ឃើញទេឃើញទេហ្នឹងហើយឥឡូវបើមានអញ្ចឹងហើយយើងរកប៊ីយ៉ែឯណាបានរកប៊ីយ៉ែឯណានឹងបានទៅណោះអូនេះដាក់ច្បាច់ក្រូចដាក់ម្ទេសដាក់គល់ស្លឹកគ្រៃហើយគេត្រូវកូរវាបន្ថែមទៀតចុះស្ករយើងអត់បាច់ចាំបាច់ដាក់ទេឬក៏ត្រូវតែដាក់ដែរ អូជេ អូនៅទៀតនៅស្ករនៅប៊ីចេងទៀតណោះហ្នឹងនិយាយចឹងមកអេមែនតើអូស្ករហើយអីហើយគេមានលាយសណ្តែកដីលីងដោយដាក់ទាំងគ្រាប់មិនបាច់បុកណានេះទុកគ្រាន់តែពីហ្នឹងមានន័យរបស់គេមែន Master Chef មានន័យរបស់គេមែននេះ សូមជូនមកមើល Master Chef ឡុក ហ្នឹង ទេសណ្ដែកដីដោយមិនបាច់បុកទុកទាំងមូលគ្រាន់ជាគ្រាប់គ្រាន់តែតេះទាសទំពាលេងណាហើយសាច់បានមកដល់លើជ្រុញហើយពេលនេះឥឡូវចាប់ផ្ដើមធ្វើដំណើរហើយណា តាំងអួតចឹងឯងដល់ពេល ចាប់ដើម គេតាំងមកជួយហូប ចាប់ដើមធ្វើដំណើរហើយចេញដំណើរទៅហើយណា នឹងញាត់តិចមក ហ្នឹង យ៉ាងណាខ្លះមិញហើយណាអីខ្លះមិញ